ព័ត៌មានជាបន្តទៀតបានដឹងថាឃាត់ខ្លួនជនសង្ស័យ2នាក់ដកហូតប៊ិចឆ្នៃជាកំភ្លើងមួយដើមនិងឧបករណ៍កាច់កម៉ូតូមួយឈុតជនសង្ស័យ2នាក់ត្រូវបានកម្លាំងនគរបាលប៉ោះនគរបាលរដ្ឋបាលភ្នំពេញថ្មីឃាត់ខ្លួនក្រោយពីឃើញជិះម៉ូតូដឹកគ្នាដល់សង្ស័យក៏ឃាត់ត្រួតពិនិត្យនិងមានឃើញប៊ិចឆ្នៃជាកំភ្លើងមួយដើមគ្រាប់ចំនួន1គ្រាប់និងដែកចុងស្រួចសម្រាប់កាច់កម៉ូតូមួយឈុតករណីនេះគឺកើតឡើងនៅវេលាម៉ោង 1:30 នាទីទៀបភ្លឺថ្ងៃទី24ខែមេសា2017នៅចំណុចផ្លូវ1984ភូមិភ្នំពេញថ្មីសង្កាត់ភ្នំពេញថ្មីខណ្ឌសរសុកជនសង្ស័យទី1គឺមានឈ្មោះសឿសុធិរិទ្ធហៅរិទ្ធអាយុ32ឆ្នាំមុខរបរមិនពិតប្រាកដស្នាក់នៅតាមផ្លូវរភ្លើងក្រៅសាលាតិចតោនៅក្នុងសង្កាត់ទឹកល្អមួយខណ្ឌទួលគោកជនសង្ស័យទី2មានឈ្មោះឡាំធីសឿងអាយុ22ឆ្នាំជាជនជាតិវៀតណាមមុខរបរមិនប្រកបស្នាក់នៅតាមផ្លូវរភ្លើងក្រៅសាលាតិចតោនៅក្នុងសង្កាត់ទឹកល្អទី1ខណ្ឌទួលគោកទាំងពីរនាក់ក្នុងទឹកនោមគឺមានផ្ទុកសារធាតុញៀនសមត្ថកិច្ចប្រាប់ថាមុននឹងការខកខ្លួនជនសង្ស័យខាងលើគណៈកម្លាំងនគរបាលប៉ោះភ្នំពេញថ្មីបានធ្វើការល្បាតក្នុងមូលដ្ឋានដើម្បីទប់ស្កាត់បទល្មើសផ្សេងៗដែលអាចកើតមានឡើងលោកមកដល់ចំណុចខាងលើនេះក៏ឃើញជនសង្ស័យជិះម៉ូតូមួយគ្រឿងម៉ាក Viva ពណ៌ខ្មៅអត់មានស្លាកលេខដោយសង្ស័យក៏ខាត់ត្រួតពិនិត្យឃើញមានប៊ិចឆ្នៃជាកំភ្លើងមួយដើមគ្រាប់ចំនួន1គ្រាប់និងដែកចុងស្រួចសម្រាប់កាច់កម៉ូតូមួយឈុតនៅជាប់នឹងខ្លួនជនសង្ស័យសមត្ថកិច្ចក៏បានធ្វើការខកខ្លួនតែម្ដង។